នេះជាសៀវភៅមេរៀនជីវិតដែលរៀបរៀងដោយលោកគ្រូអក្យបណ្ឌិតធម្មាចារ្យបុត្រសវង្សសាយសបីបូជនីយបុគ្គលគួរទទួលការបូជាមនុស្សល្អជាសាមញ្ញក៏មានគេរាប់អានដែរបើល្អជាកណ្ដាលមានគេគោរពឯមនុស្សដែលល្អដោយយ៉ាងខ្ពង់ខ្ពស់រមែងមានគេបូជាអ្នកដែលប្រព្រឹត្តត្រឹមត្រូវតាមតួនីតិរបស់ខ្លួនហៅថាល្អយ៉ាងសាមញ្ញ មានជីវិតរស់នៅជាមនុស្សលោកល្អតាមធម្មតាអ្នកដែលតាំងនៅក្នុងសិលសង្រួមឥន្ទ្រីហៅថាល្អយ៉ាងកណ្ដាលឯចំណែកអ្នកដែលប្រព្រឹត្តបដិបត្តិធម៌ក្នុងសមាធិវិបស្សនាបានដុសខាត់ចិត្តរបស់ខ្លួនឲ្យប្រាសចាកនៅកិលេសហៅថាល្អដោយយ៉ាងខ្ពង់ខ្ពស់មនុស្សយើងកាលណាដល់ថ្នាក់គេបូជាហើយសូម្បីគ្រឿងប្រើប្រាស់ផ្សេងៗរបស់បុគ្គលនោះរហូតដល់ទៅឆ្អឹងក៏คล้ายទៅជារបស់អស្ចារ្យ គួរដល់ការគោរពបូជាផងដែរទីកន្លែងផ្សេងៗដែលបូជនីយបុគ្គលនោះធ្លាប់អាស្រ័យនៅក៏ទៅជាបូជនីយដ្ឋានទាំងអស់